ាយាទេហើយតើបងបានចាញ់ដេញចាប់ធ្វើបាបនាងបែបនេះយ៉ាងដូចនេះទៅវិញនាងជាប្រពន្ធរបស់យើងជាប្រពន្ធរបស់ឯងហើយប្រពន្ធគេឆ្លោះគ្នាមិនតិចមិនទួចអ្នកដតីកំលុកដៃមិនប៉ុតទេព្រះអង្គម្ចាស់មិនប៉ុតទេអត់ទៀងនាងជាប្រពន្ធរបស់គេមានទេមែនហើយនិយាយទៅអូនជាប្រពន្ធរបស់បងមិនប៉ុតទេខ្ញុំម្ចាស់មិនដែរស្គាល់ព្រះអង្គខាងនោះទេក្រាបទូលនាងថាមិនដែរស្គាល់ឯងទេចុះក្រែងឯងនៅហាត់ទីនេះជាមួយលោកតាបន្តទៀតឯងហាត់អ្វីបានជាឯងមកដេញចាប់ស្រីម្នាក់ទេបែបនេះទៅវិញពីថាបានចំណៃឆ្ងាញ់កំទុកស្អែកស្រីក្របគប់ភ្នែកកំឲ្យដល់ឆ្ងាយកំទុកចិត្តមេកំទុកចិត្តផ្កាយកំទុកចិត្តប្រពន្ធថាគ្មានសហាយកំទុកចិត្តម្ដាយថាគ្មានបំណុលបែបនេះហើយយើងខ្លាចគេស្ដីដណ្ដឹងមុនយើងទើបយើងចាប់បង្ខំនាងដើម្បីយកទៅរៀបអបសែងនៅក្នុងរាជវាំងរបស់យើងហើយសេចក្តីស្នេហាបងនាងមិនយល់ព្រមជាមួយឯងទេនោះឯងមិនត្រូវបង្ខិតបង្ខំគេដល់អំពើថោកធៀបបែបនេះទេសមាយាទេយើងស្រឡាញ់គ្នាមិនមែនពាក់ព័ន្ធឯងជាមួយនឹងឯងទេតែរឿងឯងយើងកំពុងតែតាមរកឯសីមនីបានប្រគល់កូនកំបិតទឹបនេះរួមទាំងធ្នូជ័យមួយនេះឲ្យទៅឯងចំណែកយើងបានតែលំពេងមួយនេះតើមានប្រយោជន៍អ្វីទៅបើក្រៅពីគណិតគិតរបស់យើងនេះតែនេះជាអំណោយដែលលោកតាបានប្រគល់ឲ្យយើងឯងមិនត្រូវទៅចិត្តទៅខ្លាំទេលោកតានៅបង្ហាត់បង្រៀនឯងបន្តទៅទៀតទៅថាហើយដើម្បីបានជាឯងមិននៅហាត់រៀនជាមួយលោកតាទៅគេថាគ្រូប្រកាយសិស្សឆ្លាតបើសិស្សមិនឆ្លាតដោយឯងឯងដឹងថាគ្រូនឹងទៅណាទេលោកគ្រូយ៉ាងម៉េចទៅហើយលោកតានោះយើងចាក់សម្លាប់បាត់ទៅហើយឯងបានសម្លាប់លោកតាបាត់ទៅហើយបើប្រកាន់ណាអាសមាយាអាគុំទៀតអាសបានរត់ទៅយើងសពយើងពើមេរំពេកញេក្រៃណែមនុស្សចង់រៃប្រកលលេយើងឲ្យមកគេយើងសពមេយើងពើមេរំពេកក្រៃណែមនុស្សចង់រៃឆាប់ប្រកលឲ្យយើងមកណាបើឯងនៅយុគយើងចាត់ទុកជាមនុស្សស្មោកគ្រោកយើងត្រូវវាយកងែបទបទឹកមេឲ្យបានអាសូមាយ៉ាងអើយចិត្តអាងឯអត់ទេប្រយេឯងហ៊ានប្រឡាយឯងលោកតាឲ្យស្អីសង្ខងយើងនៅក្នុងព្រៃយើងជាសិស្សរួមគ្រូជាមួយគ្នាបានអ្វីមួយម៉ាត់ក៏ចែកគ្នាឆៃដែរចុះបើសិនជាពេលនេះឯងជួបជាមួយស្រីតើឯងអាចបែងចែកឲ្យគ្នាបានទេឯងកុំបំវាយរឿងស្រីរឿងញីឯសោះរឿងឯងសម្លាប់លោកតាឯងមានទុកកំហុសធ្ងន់ណាស់ឯងជាសិស្សល្មើសគុណ
ថ្ងៃនេះទោះបីជាព្រះប្រាំអង្គត្រាស់ក៏ជួយក្បាលឯងមិនរួចដែរគុណបណ្ណាចឲ្យលោកតាបានបង្ហាត់បង្រៀនយើងឲ្យចេះចំណេះវិជ្ជាការថ្ងៃនេះយើងយកធនុជ័យនិងប្រខាន់ទឹកកុំតិចបញ្ចប់ជីវិតឲ្យក្នុងពេលនេះឲ្យវិញទេគ្រូអញហ៊ានសម្លាប់ចោះទម្រាំតែឯងជាមិត្តរបស់អញអញមិនទុកជីវិតឯងទេបានចុះមកចង់ដៃអញឥឡូវនេះប្រខាន់ទឹកនេះបានបញ្ចប់ជីវិតអញហើយព្រះអង្គយ៉ាឯងសម្លាប់អញបាននាងអត់រួចខ្លួនទេបើយើងស្លាប់ទៅជាខ្មោចយើងមកតាមដំទីនាងជានិច្ចហើយបើសិនជានាងឆ្លើយពាក្យមួយម៉ាត់ថាចង់រស់នៅជាមួយនេះយើងយើងសុកចិត្តរងចាំនាងនៅឋាននរកទោះនាងទៅជាប្រេតដេរិឆានក៏យើងនៅតែស្រឡាញ់ដែរព្រោះមកជាតិនេះយើងអត់ទាន់មានប្រពន្ធទេអរគុណដែលឯងបានសម្លាប់អញឈប់វិការដ៏មុតស្រួចនេះបំផ្លាញជីវិតខ្ញុំបានខ្ញុំក៏ត្រូវបំផ្លាញជីវិតខ្លួនឯងឲ្យមានឈ្មោះថារស់ខ្ញុំនេះនៅតែជាលេខ1នៅតែរហាសនាមប្រុសស្អាតដដែលមុននឹងអញងប់អញសុំញញឹមដើម្បីភាពស្រស់ស្អាតរបស់អញទៅជាតិមុខទៀតវាបានស្លាប់អត់ទៅហើយព្រះអង្គខ្ញុំម្ចាស់សូមអរប្រគំខ្លាំងណាស់មិនថ្វីទេឥឡូវខ្ញុំបានជួយសិលស្រងអ្នកនាងឲ្យផុតពីអាសមាយាទៅហើយអ្នកនាងណៃណាចាំខ្ញុំជូនទៅណាខ្ញុំម្ចាស់គឺជាចៅលោកតាឯស្អីមិនចឹងខ្ញុំនាំព្រះអង្គទៅជួបលោកតាតែម្ដងមិនមែនហើយសូមស្ដាយគេ